សំគ្នាណាស់ទស្សនភាពថ្ងៃចូលរោងការគូម៉ានិងកូនក្រមុំព្រឹកនេះពោពេញដោយស្នាមញញឹមនៅព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2024នេះមហាជនអ្នកគាំទ្រនិងមិត្តសិល្បៈជាច្រើនបានចូលរួមអបអរសាទរដល់តារាចម្រៀងសម្លេងផ្អែមគូម៉ានិងតារាសម្ដែងម៉ៅគុនធីតាបានដឹកដៃគ្នាចូលរួមការបញ្ចប់ឈ្មោះជាសង្សារក្លាយជាស្វាមីភរិយាពេញទីក្រោយតាក់ទងគ្នាជាសង្សារអស់រយៈពេល7ឆ្នាំពិធីមង្គលការរបស់លោកគូម៉ានិងម៉ៅគុនធីតាពិតជាធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងក៏ព្រោះតែតារាប្រុសស្រីទាំងពីរមិនដែលប្រកាសពីគម្រោងចូលរួមការជាសាធារណៈសោះយ៉ាងណាមិញមុននឹងឈានដល់វេលាទទួលភ្ញៀវកិត្តិយសនាពេលល្ងាចនៅព្រឹកនេះកូនកំឡោះគូម៉ានិងកូនក្រមុំម៉ៅគុំធីតាក៏បានរៀបចំពិធីបែបប្រពៃណីដែលមានការចូលរួមពីគ្រួសារទាំងសងខាងនិងមិត្តស្និទ្ធស្នាលតែប៉ុណ្ណោះ